រឿង7ឆ្នាំមុនគីមយ៉ាយ៉ានិងហៀសេងបែកធ្លាយក្រោយផ្ទុះរឿងនេះឡើងខណៈ fan fan ស្ដីបន្ទោសហៀសេងថាជាបុរសអត់មានទំនួលខុសត្រូវ។ ថ្ងៃណាមួយយើងនឹងចូលរោងការយើងនឹងមានពេលវេលានៅភាពបានច្រើនជាងហ្នឹង ណាណាណាពីសន្យាបងថាស្មោ ដំរីងាប់យកចង្អេរទៅបាំងមិនចិត្តនោះទេបែកគ្នាជាងមួយឆ្នាំហើយមិននឹកស្មានសង្គ្រាមពាក្យសម្ដីគីមយ៉ាយ៉ានិងហៀសេងបានផ្ទុះឡើងសាជាថ្មីបន្ទាប់ពីភាគីខាងប្រុសចេញបទចម្រៀងមួយបទរហូតដល់ថ្នាក់ធ្វើឲ្យខាងស្រីអត់ទ្រាំមិនបានក៏ចេញមុខឡាយឆ្លើយតបទាំងទឹកភ្នែកហូររហាមចំពោះអត្ថន័យនៃបទចម្រៀងខាងលើដែលបានចាត់ប្រកាន់មកលើខ្លួនចំពោះការផ្ទុះរឿងរ៉ាវខាងលើបានធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គម Facebook មិនសប្បាយចិត្តជាពិសេសនារីនារីតែម្ដងដោយពួកគាត់បានរិះគន់ទៅកាន់ហៀសេងថាជាបុរសអត់មានទំនួលខុសត្រូវព្រមទាំងបានជីកកកាយរឿងរ៉ាវមួយចំនួនដែលហៀសេងបានសន្យាថានឹងរៀបការជាមួយគីមយ៉ាយ៉ាទៀតផងតែចុងក្រោយធ្វើមិនបានសារដ៏ផ្អែមល្ហែមអមជាមួយរូបថតមួយសន្លឹកកាលពីឆ្នាំ2018បានសរសេររៀបរាប់ថាខាងប្រុសស៊ូអូន5ឆ្នាំទៀតបងមានការងារធ្វើមានឡានជារបស់ខ្លួនមានផ្ទះជារបស់ខ្លួនមានសមត្ថភាពគ្រប់គ្រាន់សម្រាប់ចិញ្ចឹមអូនតើអូនព្រមចាំបងទេរយៈពេល5ឆ្នាំខ្ញុំនិយាយថា10ឆ្នាំ20ឆ្នាំក៏ខ្ញុំចាំដែរឲ្យតែច្បាស់លាស់ជាមួយនឹងខ្ញុំនិងព្រមទទួលការពិតដែលខ្ញុំមានហៀសេង។